ម័យបច្ចុប្បន្ននេះជាសម័យបច្ចេកវិទ្យាទំនើបប៉ុន្តែមនុស្សក៏មានទុកច្រើនដែរ stress ស្មុគស្មាញពិបាកចិត្តជួបរឿងរ៉ាវខន្តីអត់ធន់មិនបានស្រែកលោឡាឆ្លោះប្រកែកវាយតប់គ្នាអីចឹងទៅមានលុយមានកាក់ច្រើនមែនប៉ុន្តែពេលខ្លះមានទុកនឹងក៏ច្រើនដែរគ្រាន់តែមកព្រឹកនៅពេទ្យរុស្ស៊ីមានអ្នកទៅទទួលសេវាកម្មផ្នែកផ្លូវចិត្តហ្នឹងចំនួន300អ្នកឯងហើយមួយថ្ងៃមានអ្នកទៅមើលជំងឺនៅពេទ្យរុស្ស៊ីអ្នកជំងឺថ្មីហ្នឹងប្រហែលជា1000អ្នកក្នុងចំណោម1000ហ្នឹងមាន500អ្នកឯងដែលពេទ្យប្រាប់ថាមានជំងឺផ្លូវចិត្តហ្នឹងហើយភាគច្រើននៃអ្នកដែលមានជំងឺផ្លូវចិត្តគឺយុវជនអញ្ចឹងចាំបាច់ណាស់ទាំងអស់គ្នាទាំងក្មេងទាំងចាស់ត្រូវតែរក្សាចិត្តហ្នឹងឲ្យបានល្អទើបចិត្តហ្នឹងវាមិនសូវមានទុក្ខទើបចិត្តហ្នឹងវាមិនសូវឈឺហើយសួរថាយកថ្នាំអីសម្រាប់ទៅព្យាបាលឬក៏អ្នកដែលមិនទាន់ឈឺត្រូវតែរៀបចំចាក់វ៉ាក់សាំងការពារកុំឲ្យចិត្តហ្នឹងវាឈឺទាន់តាមរយៈការមានស្មារតីតាមដានចិត្តហ្នឹងរឿយរឿយកុំឲ្យវាធ្លាក់ទៅក្នុងរឿងខាងមូម៉ៅក្តៅក្រហាយចំណែនឈ្នានេះគុំគួនច្រើនពេកចិត្តហ្នឹងវាមានមេរោគមេរោគហ្នឹងដូចជាពិបាកចិត្តរឿងចេះរឿងអន់ចិត្តរឿងខឹងរឿងចំណែនរឿងគិតស្មុគស្មាញច្រើនហ្នឹងគឺជាមេរោគដែលវាប្រាំនៅក្នុងចិត្តហ្នឹងវារស់នៅក្នុងចិត្តរបស់យើងហ្នឹងជួនកាលយើងមានទាំងដឹងថាហ្នឹងជាមេរោគទៀតផងអញ្ចឹងវាតលហើយយើងនឹងមានស្មារតីការចម្រើននៅសតិនៅក្នុងធម៌ហ្នឹងសំដែងថាទាំងអស់គ្នាគ្រប់គ្នាភិក្ខុសាមញ្ញជនមនុស្សអ្នកនៅស្រុករោស៊ីទទួលទានរាជការក៏ដោយអ្នកណាក៏ដោយគឺថាចាំបាច់ត្រូវតែមានស្មារតីតាមដានចិត្តហ្នឹងជានិច្ចការជារៀងរាល់ថ្ងៃដេកដើរឈរអង្គុយហូបចុកហ្នឹងចាំបាច់ត្រូវតែមានស្មារតីហ្នឹងតាមចិត្តហ្នឹងដូចជាអង្គរៈអញ្ចឹងកាលណាចិត្តយើងវាខឹងឧទាហរណ៍ថាយើងអង្គរៈហ្នឹងទៅជួយពាំងកាលណាមេហ្នឹងមានគ្រោះថ្នាក់យ៉ាងណាកាលណាចិត្តហ្នឹងខឹងអង្គរៈគឺស្មារតីហ្នឹងប្រាប់ចិត្តថាអូមានគ្រោះថ្នាក់ហើយឬក៏ដូចជាយើងបើកឡានទៅមានភ្លើងក្រហមអញ្ចឹងស្តុបអញ្ចឹងយើងអត់ទៅមុខទៀតទេពីព្រោះទៅមុខទៀតវាអាចមានគ្រោះថ្នាក់យ៉ាងណាខឹងចំណែនល្វើល្វាយស្អប់គុំគួនច្រើនកើតឡើងនៅក្នុងចិត្តស្មារតីនឹងប្រាប់ថាយើងអាចមានគ្រោះថ្នាក់យើងនឹងមានគ្រោះថ្នាក់អញ្ចឹងស្តុបឬក៏ជន់ហ្វ្រាំងអញ្ចឹងតោះឡើយយើងមានការតាមដានចិត្តនឹងជានិច្ចកាលគ្រប់អិរិយាបថទាំង4ដេកដើរឈរអង្គុយនិយាយស្ដីគ្រប់ពេលវេលាទាំងអស់នឹងស្មារតីនឹងវារឹងមាំស្មារតីនឹងគ្រប់គ្រងចិត្តបានមិនបដោយចិត្តឲ្យរវើរវាយស្មារតីនឹងអាចមានសមត្ថភាពទប់ទល់នឹងអាចិត្តប្រេះផ្ដាស់ដូចជាយើងដឹកគោឲ្យស៊ីស្មៅតាមភ្លឺស្រែអញ្ចឹងកាលណាយើងប្រហែសអាគោនឹងវាស៊ីសតូងគេនៅសងខាងភ្លឺនឹងហ្នឹងហើយប៉ុន្តែក្នុងនាមជាម្ចាស់អ្នកដឹកគោនឹងចាំបាច់ត្រូវតែទាញនៅពេលដែលវាទៅស៊ីស្មៅយ៉ាងណាចិត្តរបស់យើងនឹងវាមានរបស់ដែលត្រូវទៅឆក់នឹងច្រើនណាស់អារបស់ខុសនឹងអាខឹងចំណែនស្អប់លវលវាយអីទាំងអស់ហ្នឹងគឺជាចំណៃទាស់របស់ចិត្តអញ្ចឹងតើឡើយម្ចាស់គឺស្មារតីនឹងទាញពេលណាចិត្តនឹងវាធ្លាក់ចូលក្នុងគំនិតមិនល្អហ្នឹងទាញវាមកវិញមកគិតរឿងល្អនិយាយរឿងល្អ
ហើយធ្វើអ្វីល្អអានសភើល្អជួបមនុស្សជាមួយមនុស្សល្អសាងតែអំពើល្អប្រឹងប្រែងរៀនសូត្រចម្រើនតែការគិតល្អល្អក្នុងចិត្តទើបជីវិតហ្នឹងវាមិនទៅល្វើល្វាយហើយក៏មិនទៅមានទុក្ខខ្លាំងដែរអាហ្នឹងជាចំណុចមួយដែលយើងទាំងអស់គ្នាត្រូវតែរក្សាចិត្តដើម្បីកុំឲ្យចិត្តហ្នឹងឈឺហើយបើអ្នកឈឺហើយត្រូវតែមានស្មារតីរឹងមាំការធ្វើសមាធិស្ដាប់ធម៌ស្ដាប់ការអប់រំចិត្តហ្នឹងធ្វើឲ្យអាចជួយព្យាបាលជំងឺផ្លូវចិត្តបានច្រើនដែរអរគុណច្រើនបើចង់ឲ្យចិត្តរបស់យើងនឹងបានត្រជាក់បានស្ងប់បានសុបាយវាតលាចិត្តនឹងមានធាតុត្រជាក់ច្រើនហើយខ្ញុំគណថាវាលើកតែមួយឯងរឿងសេចក្តីស្រឡាញ់រៀនផ្ដល់សេចក្តីស្រឡាញ់ឲ្យខ្លួនឯងបានរឿយរឿយក្នុងការធ្វើកម្មដ្ឋានមួយលោកហៅថាមេត្តាភាវនានឹងថាໄຂតែអាហាងសុខិតោហោមិនិតទុក្ខោសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខអញ្ចឹងយើងផ្ដល់ភាពត្រជាក់ត្រជុំឲ្យខ្លួនឯងជាដំបូងសិនប្រាថ្នាឲ្យខ្លួនឯងបានសុខហើយរួចផុតពីទុក្ខហើយពិចារណាទៅមកទៅមកមានសភាពត្រជាក់មានសភាពស្ងប់នៅខាងក្នុងចិត្តសប្បាយតែសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមខ្ញុំបានសុខរួចផុតពីទុក្ខគ្រាន់តែធ្វើប៉ុណ្្នឹងណាធ្វើ 4-5 នាទីត្រជាក់ស្ងប់នៅខាងក្នុងហ្នឹងតាមក្បួនវិទ្យាសាស្ត្រថាអ្នកដែលចម្រើនសមាធិចម្រើនមេត្តាឬក៏ករុណាភាវនាហ្នឹងស្រស់ស្រាយទាំងស្បែកទាំងសាច់ហើយមុខហ្នឹងក៏ញញឹមរស់រាយហើយប្រព័ន្ធការពាររាងកាយហ្នឹងក៏រឹងប៉ឹងមានរោគអត់សូវវាយចូលបានទេអញ្ចឹងវាសំខាន់ដំបូងគេហ្នឹងគឺថាប្រមូលភាពត្រជាក់ត្រជុំចូលនៅក្នុងចិត្តរបស់យើងសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខរឿយរឿយមុនចូលគេងពេលងើបពីគេងឬក៏ពេលណាទៅណេមួយនាទីក្តោយ2នាទី5នាទីគ្រាន់តែសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខហ្នឹងបើភាសាបាលីអាហាងសុខិតោហោមិនិតទុក្ខោនឹងសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខគឺថាត្រជាក់ខាងក្នុងយើងនឹងគឺសប្បាយចឹងតែហើយចាំពង្រីកសេចក្តីស្រឡាញ់នឹងដល់មនុស្សជុំវិញខ្លួនទាំងអស់នៅក្នុងធម៌លោកឲ្យពង្រីកទៅទិសខាងកើតខាងលិចខាងជើងទាំងត្បូងខាងលើខាងក្រោមអត់មានកំណត់ចំនួនទេហើយដូចចឹងភាពត្រជាក់ត្រជុំនឹងសាយភាយើងនឹងខ្លាយទៅជាមនុស្សទឹកកាយើងក៏ត្រជាក់ហើយអ្នកដតីដែលនៅជុំវិញយើងមិនបានទៅជួបទេប៉ុន្តែសេចក្តីស្រឡាញ់ហ្នឹងធ្លាក់ទៅដល់បុគ្គលហ្នឹងហើយយើងជាអ្នកបានផលពីសេចក្តីស្រឡាញ់ហ្នឹងមុនគេចឹងបើយើងចង់ត្រជាក់ត្រូវសាងភាពត្រជាក់ធាតុត្រជាក់ក្នុងចិត្តផ្ដល់សេចក្តីស្រឡាញ់ដល់ខ្លួនឯងផ្ដល់សេចក្តីស្រឡាញ់ដល់មនុស្សជុំវិញខ្លួនយើងនឹងបានត្រជាក់ដែរអនុមោទនាឧទាហរណ៍ថាបើយើងស្គាល់អ្នកទូចអ្នកធំមានពងឯកអីចឹងទៅយើងចេះថាអូគាត់នឹងមានទីពឹងណាស់មានពងឯកធំណាស់មានខ្សែធំណាស់ឧទាហរណ៍អញ្ចឹង
ប៉ុន្តែទីពឹងខាងក្រៅហ្នឹងពេលខ្លះគេនឹកឃើញគេសប្បាយចិត្តគេជួយពេលខ្លះគេមិនសប្បាយចិត្តគេអត់ជួយអញ្ចឹងហ៎ចឹងតើយើងស្វែងរកទីពឹងខាងក្នុងទីពឹងខាងក្នុងហ្នឹងមានទាំងពីចរិយាមារយាទត្រឹមត្រូវសមរម្យចេះគួសមចេះទន់ភ្លន់ចេះសម្ដីសម្ដៅហ្នឹងវារស់ពិសាជាសិលធម៌ប្រចាំខ្លួនមានទាំងចំណេះដឹងជំនាញពិតប្រាកដធ្វើការងារអីមួយហ្នឹងគឺថាមិនមែនលុំលុំធ្វើឲ្យតបានគឺពិតប្រាកដប្រកែអាហ្នឹងជាទីពឹងមួយដែរហើយនឹងមួយទៀតគឺបញ្ញាស្មារតីហ្នឹងរៀងជ្រៅជាងចំណេះដឹងបន្តិចទៀតគឺភាពរឹងមាំខាងផ្លូវចិត្តមានស្មារតីរឹងមាំមានបញ្ញាហ៊ានទទួលស្គាល់ការពិតនៃជីវិតក្នុងជីវិតហ្នឹងបានសុខបានទុក្ខល្អអាក្រក់គេស្ដីបន្ទោសគេថាមានរឿងអីក៏យើងអាចរក្សាចិត្តនឹងឲ្យមានលំនឹងបានអញ្ចឹងក្នុងជីវិតនឹងបើពេលខ្លះដែលយើងជួបបញ្ហាស្មុគស្មាញនឹងហើយយើងគ្មានលំនឹងខាងក្នុងគ្មានទីពឹងខាងក្នុងគឺថាធ្វើឲ្យយើងកើតទុក្ខច្រើនណាស់អញ្ចឹងយើងមានទីពឹងទាំងខាងក្រៅផងស្គាល់អ្នកទូចស្គាល់អ្នកធំមាន connection អញ្ចឹងទៅទំនាក់ទំនងល្អជាមួយមនុស្សប៉ុន្តែក៏ complex ត្រូវសាងតម្លៃឲ្យខ្លួនឯងជាទីពឹងខាងក្នុងមានសិលធម៌រស់នៅល្អចេះរៀបចំអរិយាបទរស់នៅនឹងឲ្យបានសមរម្យមិនឲ្យឆ្គាំឆ្គងមិនឲ្យធ្វើអ្វីដែលប៉ះពាល់ដល់អ្នកដទៃយើងហៅមួយទៀតថាជាសិលធម៌ឬក៏ចេះរក្សាសិលនឹងរក្សាសិលមានន័យថារក្សានៅអរិយាបទរស់នៅសកម្មភាពផ្លូវកាយផ្លូវវាចាហ្នឹងឲ្យបានត្រឹមត្រូវអានឹងបានទីពឹងមួយជាគុណតម្លៃមួយជាផ្កាមួយដ៏ស្រស់ស្អាតនៅក្នុងខ្លួនយើងចឹងមានទាំងសិលធម៌មានទាំងចំណេះដឹងពិតប្រាកដមានទាំងបញ្ញាស្មារតីមានខន្តីអត់ធន់អានឹងទើបជីវិតនឹងបានរឹងប៉ឹងអនុមោទនា